ាព័ត៌មានរបស់អាមេរិក National Interest ចុះផ្សាយថាតរបរុស៊ីបានបាត់បង់ជាង70ម៉ឺននាក់ហើយគឺច្រើនជាងសូវៀតធ្វើសង្គ្រាមនៅលើទឹកដីអាហ្គានីស្ថានដល់ទៅជាង30ដងភាសារបស់សហរដ្ឋអាមេរិក National Interest បានធ្វើសម្រង់សេចក្តីរបស់ខ្លួនដោយស្រង់ចេញពីប្រភពរបស់អ្នកជំនាញអ្នកស្រាវជ្រាវឲ្យដឹងថាចាប់តាំងពីរុស្ស៊ីលើកទ័ពលុកលុយប្រទេសអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022មកដល់ពេលនេះគឺរុស្ស៊ីបាត់បង់ទ័ពអាចហក់ឡើងដល់ទៅជាង70ម៉ឺននាក់សារព័ត៌មាន National Interest ចុះផ្សាយថានៅក្នុងនេះកងកម្លាំងរបស់រុស្ស៊ីកំពុងតែពលឿនការវាយលុកយ៉ាងខ្លាំងនៅក្នុងតំបន់ Donbass ដើម្បីចាប់យកតំបន់នេះឲ្យបានពីដៃរបស់កងទ័ពអ៊ុយក្រែនជាពិសេសគឺនៅទីក្រុង Pokrovsk និងទីក្រុង Volinda ដែលស្ថិតនៅក្នុងខេត្ត Donetsk ក្នុងតំបន់ Donbass ទីក្រុង Volinda ជាទីក្រុងយុទ្ធសាស្ត្រមួយនៅភាគនិរតីនៃខេត្ត Donetsk វាខ្លាយទៅជាគោលដៅនៃការប្រយុទ្ធគ្នាតាំងពីឆ្នាំ2014មកនោះជាមួយនឹងកងកម្លាំងអបគុំដែលរុស្ស៊ីនៅពីក្រោយក្នុងខេត្តដូញេកនេះមានការបាត់បង់កងទ័ពយ៉ាងសម្បើមដូចគ្នាជាពិសេសគឺកងទ័ពរុស្ស៊ីទីក្រុងវ៉ាលីដាតនេះរុស្ស៊ីចង់វាយកបានពីដៃរបស់អ៊ុយក្រែនតាំងពីឆ្នាំ2023ប៉ុន្តែនៅតែមិនអាចវាយកបាននោះទេមកដល់ពេលនេះចុងក្រោយមួយទៀតនៅកណ្ដាលដៃទីក្រុងវ៉ាលីដារុស្ស៊ីមិនទាន់យកបាននេះរុស្ស៊ីក៏ពង្រីកទីតាំងប្រយុទ្ធថែមទៀតនៅលើតំបន់ Pokrovsk បើទោះជាកងទ័ពរបស់រុស្ស៊ីបាត់បង់ក្នុងមួយថ្ងៃនៅតំបន់នេះច្រើនរយអ្នកក៏ដោយនោះក្តីរាយការណ៍របស់ National Interest បានចុះផ្សាយថារុស្ស៊ីបាត់បង់ទ័ពក្នុងមួយថ្ងៃមាន1000អ្នកក៏មានផងដែរ National Interest បានបញ្ជាក់ដូចនេះដោយស្រង់ចេញពីអគ្គបញ្ជាការដ្ឋាននៃកងទ័ពអ៊ុយក្រែនដែលធ្វើបច្ចុប្បន្នភាពប្រចាំថ្ងៃរៀងរាល់ថ្ងៃរបស់ខ្លួនអគ្គបញ្ជាការដ្ឋានរបស់កងទ័ពអ៊ុយក្រែនអាងថាកងទ័ពរបស់រុស្ស៊ីបានបាត់បង់ដល់ទៅជិត63ម៉ឺននាក់ហើយបើរាប់ត្រឹមថ្ងៃទី11កញ្ញានេះ National Interest បានចុះផ្សាយថាទីក្រុង Valenda នេះគឺរុស្ស៊ីបានឆ្លងកាត់ការបាត់បង់ទ័ពយ៉ាងសម្បើមឥឡូវនេះទីក្រុង Pokrovsk មួយទៀតរុស្ស៊ីកំពុងតែបាត់បង់ទ័ពយ៉ាងសម្បើមផងដែរបើទូរុស្ស៊ីមានប្រៀបក្នុងការវាយលុកចូលទៅខាងទីតាំងរបស់កងទ័ពអ៊ុយក្រែនក៏ដោយនោះបើយោងតាមអគ្គសេនាធិការកងទ័ពអ៊ុយក្រែនកងទ័ពរបស់រុស្ស៊ីមិនទាន់វាយរុលនិងវាយយកបានទីក្រុងវ៉ាលីដានៅឡើយនោះទីគឺនៅសល់ប្រមាណជា30គីឡូម៉ែត្រទៀតចារកម្មរបស់កងទ័ពអង់គ្លេសក៏បានឲ្យដឹងដែរថាកងទ័ពរុស្ស៊ីកំពុងតែសម្រុកវាយយកទីក្រុង Pokrovsk និងទីក្រុងវ៉ាលីដានេះក្នុងគោលដៅចាប់យកឲ្យបានមិនឲ្យហួសឆ្នាំ2024នេះទីតែទីក្រុង Pokrovsk នោះចារកម្មរបស់អង់គ្លេសឲ្យដឹងថាកងទ័ពរបស់រុស្ស៊ីវាយរុលនៅសល់ប្រមាណជា10គីឡូម៉ែត្រជាងបន្តិចប៉ុណ្ណោះនឹងចូលដល់ទីក្រុង Pokrovsk ហើយប៉ុន្តែក្នុងស្ថានភាពដូចនេះគឺកងទ័ពអ៊ុយក្រែននៅតែវាយទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីបាននៅឡើយនោះទីតែ National Interest ចុះផ្សាយថាការពិតទីក្រុងទាំងពីរនេះរុស្ស៊ីព្យាយាមវាយកពីដៃរបស់កងទ័ពអ៊ុយក្រែនតាំងពីថ្ងៃទី24កុម្ភៈឆ្នាំ2022ជាវគ្គដំបូងដែលរុស្ស៊ីលើកទ័ពប្រមាណជា25ម៉ឺននាក់ចូលវាយលុកទីក្រុងរដ្ឋធានីគៀវប៉ុន្តែមិនបានសម្រេចនោះ National Interest មើលឃើញថាបើកងទ័ពរុស្ស៊ីវាយកបានទីក្រុងធំពីនេះពីដៃរបស់កងទ័ពអ៊ុយក្រែនវាជាជ័យជំនះមួយដ៏ធំធេងរបស់រុស្ស៊ីក៏ថាបានហើយចង់មិនចង់តំបន់ជាច្រើនទៀតនៅក្នុងខេត្តដូញេកអាចនឹងធ្លាក់ក្នុងដៃរបស់កងទ័ពរុស្ស៊ីហើយខេត្តដូណេតទាំងស្រុងអាចនឹងធ្លាក់ក្នុងដៃរបស់កងទ័ពរុស្ស៊ីក៏ថាបានសារព័ត៌មាន National Interest ចុះផ្សាយថានៅពេលនេះបើយោងតាមអគ្គសេនាធិការកងទ័ពអ៊ុយក្រែននោះគឺកងទ័ពរុស្ស៊ីបាត់បង់ហក់ឡើងដល់ទៅជាង62ម៉ឺននាក់ហើយបើយោងតាមប្រភពអ្នកស្រាវជ្រាវផ្សេងៗទៀតគឺកងទ័ពរុស្ស៊ីកំពុងតែបាត់បង់ទ័ពជាង70ម៉ឺននាក់យ៉ាងណានៅឆ្នាំ2024នេះរុស្ស៊ីអាចនឹងបាត់បង់ទ័ពច្រើនជាង70ម៉ឺននាក់ទៀតផងក្រុមអ្នកស្រាវជ្រាវមើលឃើញថាបើនិយាយពីកងទ័ពរុស្ស៊ីដែលបាត់បង់នៅលើសមរភូមិក្នុងទឹកដីអ៊ុយក្រែនចូលមកដល់ជាង2ឆ្នាំ6ខែនេះ
បើតាមការអង្គរបស់អ្នកស្រាវជ្រាវអដឹងថារុស្ស៊ីបាត់បង់ទ័ពដល់ទៅជាង70ម៉ឺននាក់នោះបើធៀបជាមួយនឹងទ័ពរបស់សហភាពសូវៀតធ្វើសង្គ្រាមនៅក្នុងទឹកដីនៃប្រទេសអាហ្គានីស្ថានកាលពីទសវត្សរ៍1980ក្នុងសង្គ្រាម11ឆ្នាំនោះកងទ័ពសម័យសហភាពសូវៀតបាត់បង់នៅលើទឹកដីរបស់អាហ្គានីស្ថានតែជាង 25,000 នាក់ប៉ុណ្ណោះគឺវាខុសគ្នាដល់ទៅជាង30ដងកាលដែររុស្ស៊ីលើកទ័ពចូលទៅលុកលុយបង្កសង្គ្រាមលើទឹកដីអ៊ុយក្រែនដែលមានព្រំដែនគោកជាប់គ្នាល្វឹងល្វើយនេះហើយមហាអំណាចរុស្ស៊ីបាត់បង់ទ័ពយ៉ាងសម្បើមដូចនេះត្រូវបានអ្នកវិភាគអ្នកសង្កេតការមើលឃើញថារុស្ស៊ីនៅក្រោមការដឹកនាំរបស់លោកពូទីនចេះធ្វើសង្គ្រាមតែមិនចេះធ្វើឲ្យតម្លៃនៃការប្រយុទ្ធរបស់ខ្លួនមានតម្លៃនោះទីមានន័យថាលោកពូទីនលើកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែនគឺពុះកញ្ជ្រោលតាមកំហឹងរបស់ខ្លួនតែប៉ុណ្ណោះគឺមិនយល់អ្វីដែលហៅថាសង្គ្រាមក្នុងដំណាក់កាលថ្មីជាសង្គ្រាមដែលមិនមែនបណ្ដោយឲ្យអ្នកខ្លាំងឈ្លានពានបាននោះទីមិនបណ្ដោយឲ្យអ្នកខ្លាំងយកជ័យជំនះបានងាយងាយនោះទីអ្នកសង្កេតការមើលឃើញទៀតថាលោកវ្លាឌីមៀពូទីនជាអ្នកគូសវាសបញ្ជាទ័ពលុកលុយប្រទេសអ៊ុយក្រែនទំនងមិនបានសិក្សាអំពីការជួយរបស់ពួកបច្ចាំប្រទេសនិង NATO ទៅលើអ៊ុយក្រែននោះទីដែលលោកពូទីនទំនងមើលស្រាលចំពោះ NATO និងសហរដ្ឋអាមេរិកហើយបានជាងាយលើកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែនហើយបែរជាគ្មានលទ្ធភាពក្នុងការផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបានយ៉ាងងាយដូចនេះលោកពូទីនមិនសង្គ្រាមផ្ទុះឡើងតែងតែអួតក្អេងក្អាងថាធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនងាយផ្ដួលរំលំសត្រូវបំផុតគឺងាយផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបំផុតហើយថាអាចនឹងប្រើពេលតែ15ថ្ងៃប៉ុណ្ណោះនឹងផ្ដួលរំលំរដ្ឋាភិបាលទីក្រុងគៀវបានហើយគឺលើកបន្ទប់រដ្ឋាភិបាលថ្មីបានភ្លាមមួយរំពេចតែមកដល់ពេលនេះគឺអ្វីដែលលោកពូទីនអួតអាងដូចនេះគឺរលាយសល់ទៅហើយមិនដូចការដែលលោកពូទីនដាក់ផែនការឈ្លានពានអ៊ុយក្រែននោះទីបាននិយាយពីទ័ពរបស់រុស្ស៊ីបច្ចុប្បន្ននេះដែលបាត់បង់យ៉ាងសម្បើមគឺជាង 30% បើធៀបនឹងទ័ពរបស់សហភាពសូវៀតវាលុកចូលទៅប្រទេសអាហ្គានីស្ថាននៅពេលនោះវាមានន័យបញ្ជាក់ទៀតថាលោកពូទីននិងកងទ័ពរបស់រុស្ស៊ីបច្ចុប្បន្ននេះមិនចង់ធ្វើសង្គ្រាមតតែសោះគឺមិនដូចសម័យសហភាពសូវៀតនោះទីគឺរុស្ស៊ីមិនចង់ធ្វើសង្គ្រាមជាពិសេសជាមួយនឹងប្រទេសជិតខាងដូចនឹងប្រទេសអ៊ុយក្រែននេះទីហើយម្យ៉ាងទៀតគេថាលោកពូទីនគាត់មិនទាន់សិក្សាអំពីយុវជនរបស់រុស្ស៊ីថាតើចង់ធ្វើសង្គ្រាមជាមួយនឹងប្រទេសជិតខាងមួយនេះដែរឬទេដែលមានវប្បធម៌មានសាសនាដូចគ្នានេះអ្នកសង្កេតការនៅតែបន្ថោកគោលនយោបាយយុទ្ធសាស្ត្ររបស់វិមានក្រមឡាំងបើធៀបជាមួយនឹងកងទ័ពសហរដ្ឋអាមេរិកដែលធ្វើសង្គ្រាមលើកទ័ពតាមយន្តហោះតាមនាវាចម្បាំងទៅធ្វើសង្គ្រាមនៅវៀតណាមខាងត្បូងនៅក្នុងសង្គ្រាមយ៉ាពេលជាង10ឆ្នាំនៅក្នុងសម័យសង្គ្រាមត្រជាក់នោះគឺសហរដ្ឋអាមេរិកលើកទ័ពទៅជួយអន្តរាគមន៍កងទ័ពវៀតណាមខាងត្បូងក្នុងការទប់ទល់ការវាយលុករបស់វៀតណាមកុម្មុយនីស្តនៅទីក្រុងហាណូយគឺសហរដ្ឋអាមេរិកបាត់បង់ទ័ពក្នុងរយៈពេល11ឆ្នាំនោះគឺប្រមាណជា 80,000 នាក់អាមេរិកសម្រេចដកទ័ពត្រឡប់មកវិញជាមួយនឹងការដែលអាមេរិកយល់ឃើញអំពីការធ្វើសង្គ្រាមនៅវៀតណាមខាងត្បូងឬសង្គ្រាមនៅឥណ្ឌូចិននេះគឺអាមេរិកមិនងាយឈ្នះសង្គ្រាមនៅក្នុងតំបន់នេះទីហើយចំមិនចង់អាមេរិកត្រូវដកទ័ពត្រឡប់មកវិញដោយទុកឲ្យកងទ័ពរដ្ឋាភិបាលវៀតណាមខាងត្បូងទប់ទល់រហូតដល់បិទបញ្ចប់សង្គ្រាមនៃការវាយផ្ដួលរំលំទីក្រុងសៃកុនរបស់សាធារណរដ្ឋវៀតណាមខាងត្បូងនៅគណៈដែលទ័ពអាមេរិកដកចេញពីសមរភូមិនៅឥណ្ឌូចិនមួយនេះបើធៀបរុស្ស៊ីបាត់បង់ទ័ពជាមួយនឹងសហរដ្ឋអាមេរិកបាត់បង់ទ័ពនៅវៀតណាមខាងត្បូងនោះខុសគ្នាជិត10ដងឯណោះអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាទាំងអ៊ុយក្រែននិងរុស្ស៊ីនៅពេលនេះកំពុងតែចុះខ្សោយធនធានកងទ័ពដើម្បីប្រយុទ្ធគ្នារុស្ស៊ីអះអាងថាខ្លួនគេមានទ័ពប្រយុទ្ធដល់ទៅ1លាននាក់និងទ័ពបម្រុងក៏ជិត1លាននាក់ផងដែរតែរុស្ស៊ីធ្វើកំណើនកងទ័ពជាប់4ដងទៅហើយមួយលើកធ្វើកំណើនកងទ័ពពី 200,000 នាក់ឡើងទៅចំណែកឯអ៊ុយក្រែនធ្វើកំណើនកងទ័ពបានមួយលើកមកហើយគឺជ្រើសរើសកងទ័ពបាន 150,000 នាក់ហើយចុងក្រោយនេះអ៊ុយក្រែនកំពុងតែជ្រើសរើសកងទ័ព 150,000 នាក់ថែមទៀតអ៊ុយក្រែនមិនទាន់បានប្រទេសណាមួយបញ្ជាក់ថាបាត់បង់ទ័ពចំនួនប្រមាណ 100,000 នាក់នោះទេតែយ៉ាងហោចណាស់
រុស្ស៊ីគឺអតីតរដ្ឋមន្ត្រីការពារជាតិសេគូសេស្គូបានអះអាងថាអ៊ុយក្រែនបាត់បង់ទ័ពជិត400,000នាក់